ឮតែគេថាបុកកន្ទុយហេះហ្នឹងហិលហោះតោះបងប្អូនទាំងអស់គ្នាមកមើលមើលហិលហោះដូចគេនិយាយមែនអត់ថ្ងៃហ្នឹងនៅឃើញចង់ហូបអីរៀងហិលហិលហើយផ្ទាប់ជាមួយនឹងបន្លែស្រស់ហើយអ្វីដែលខ្ញុំនៅឃើញមុនគេហ្នឹងណាគឺកន្ទុយហេះហ្នឹងឯងនិយាយពីថាម្ហូបក្រៀមក្របែបបែបហ្នឹងណាអូនិយាយពីថាចូលចិត្តខ្លាំងណាស់ហាន់ពេលដែលយើងជ្រលក់មួយបន្លែមួយទឹកសក់អីអញ្ចឹងណារសជាតិឆ្ងាញ់ខ្លាំងមែនតែនហើយបាយវិញនិយាយពីថាអូយបានច្រើនណាស់ពេលខ្លះបើយើងមានបុកកន្ទុយហេះហ្នឹង1គីឡូ2គីឡូនៅក្នុងទូទឹកកកអីណាពេលល្ងាចឡើងឬមួយក៏ថ្ងៃឡើងអីហូបជាមួយបាយកកបាយអីក៏ឆ្ងាញ់ដែរហើយបើនិយាយពីការធ្វើវិញអត់មានអីពិបាកសោះតែម្ដងដំបូងឡើយបងប្អូនគ្រាន់តែលីងខ្ទឹមសខ្ទឹមក្រហមអញ្ចឹងណាប៉ុន្តែពេលយើងលីងនេះយើងត្រូវដាក់ទឹកវាផងពេលដែលយើងលីងដាក់ទឹកអញ្ចឹងធ្វើឲ្យឆ្អិនដល់សាច់ខ្ទឹមខាងក្នុងហើយវាអត់ខ្លោចខ្ទះទេទៅយើងលីងខ្ទឹមនឹងរហូតដល់តែអស់ទឹកហើយវាឈ្ងុយមកទៅយើងឈប់លីងផ្សំហ្នឹងបើសិនជាយើងលីងកាន់តែឆ្អិនគឺយើងទុកបានកាន់តែយូរវាអត់ឆាប់ខូចទេហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមមកបេះត្រីឆ្អើរចំពោះត្រីឆ្អើរនេះវិញបើសិនជាត្រីឆ្អើរគេទៅឆ្អើរហើយថ្មីថ្មីយើងមិនបាច់លីងទៀតក៏បានដែរតែដោយសារត្រីឆ្អើរនេះខ្ញុំទិញមកគេឆ្អើរយូរដែរហើយអញ្ចឹងខ្ញុំត្រូវបេះវាហើយខ្ញុំយកទៅលីងម្តងទៀតពេលដែលខ្ញុំយកទៅលីងម្តងទៀតហ្នឹងវាធ្វើឲ្យបង្កើនរសជាតិនិយាយទៅវារត់តែឈ្ងុយទៅបើកន្ទុយហេះហ្នឹងអ្វីដែលយូរជាងគេគឺបេះត្រីឆ្អើរហើយនឹងលីងខ្ទឹមហ្នឹងហើយចំពោះម្ទេសវិញណាពេលដែលខ្ញុំលីងខ្ទឹមចិត្តឆ្អិនឡើងគោកទឹកហើយទើបខ្ញុំដាក់ម្ទេសចូលដើម្បីកុំឲ្យវាឆាប់ខ្លោចដោយសារម្ទេសវាឆាប់ខ្លោចជាងខ្ទឹមម្ទេសវិញគឺខ្ញុំប្រើម្ទេសស្រស់ផងម្ទេសក្រៀមផងហើយបងប្អូនចង់ហិលប៉ុណ្ណាបងប្អូនដាក់ទៅតាមបរិមាណដែលបងប្អូនចេះហូបអញ្ចឹងគេថាបើកន្ទុយហេះហ្នឹងបើសិនជាយើងដាក់កាន់តែហិលរសជាតិវាកាន់តែឆ្ងាញ់យើងលីងខ្ទឹមម្ទេសជាមួយគ្នាហ្នឹងឲ្យវាឆ្អិនឲ្យវាឡើងរៀងក្រៀមមកទើបយើងយកមកបុកជាមួយនឹងត្រីឆ្អើរពេលដែលខ្ទឹមហើយនឹងម្ទេសរបស់ខ្ញុំឆ្អិនហើយគឺខ្ញុំចាប់ផ្ដើមលីងត្រីឆ្អើរម្ដងចំពោះគ្រឿងផ្សំទាំងអស់ពេលដែលយើងធ្វើឲ្យឆ្អិនអញ្ចឹងណាបងប្អូនទាំងអស់គ្នាបុកកន្ទុយហេះហ្នឹងគឺយើងទុកបានយូរហើយចំពោះត្រីឆ្អើរវិញគឺខ្ញុំប្រើប្រភេទត្រីដៃដោយសារវាមានសាច់ច្រើនហើយវាមានរាងជាតិខ្លាញ់តិចតិចអញ្ចឹងពេលដែលយើងបុកទៅវារាងទន់ហើយវាឆ្ងាញ់ធម្មតាទេសាច់ត្រីដៃវារាងមានជាតិខ្លាញ់អញ្ចឹងហើយពេលដែលយើងបុកទៅវាអត់សូវខ្សោះទេពេលខ្ញុំរៀបចំត្រីឆ្អើរហើយនឹងខ្ទឹមម្ទេសហើយគឺខ្ញុំចាប់ផ្ដើមធ្វើទឹកអំពិលម្ដងចំពោះទឹកអំពិលហ្នឹងបើសិនជាបងប្អូនចង់ដាក់ជាតិក្រូចឆ្មាក៏បានដែរគ្រាន់ថាយើងធ្វើភ្លាមហូបភ្លាមយើងទុកអត់សូវបានយូរទេតែបើសិនជាបងប្អូនធ្វើទឹកអំពិលនេះគឺបងប្អូនច្បាច់ទឹកហើយគឺបងប្អូនយកមកដាក់ឆាមកអញ្ចឹងកន្ទុយហេរបស់យើងគឺអាចទុកបានយូរជាងពេលដែលដាក់ទឹកអំពិលទុំនឹងចូលខ្ទះអូយឡើងឈ្ងុយហ្មងខ្ញុំឆាវារៀងគោកទឹកតិចមកដើម្បីយើងស្រួលបុកវាជាមួយនឹងត្រីឆ្អើរហើយនឹងខ្ទឹមរបស់យើងហ្នឹងបន្ទាប់ពីខ្ញុំរៀបចំគ្រឿងក្រៅរួចរាល់អស់ហើយគឺខ្ញុំចាប់ផ្ដើមដាក់ខ្ទឹមបុកមុនចំពោះខ្ទឹមហើយម្ទេសហ្នឹងយើងបុកឲ្យម៉ត់ល្អមកដើម្បីយើងបុកជាមួយត្រីឆ្អើរទៅវាចូលជាតិគ្នាបានល្អនិយាយទៅបុកកន្ទុយហេះហ្នឹងគឺយើងរៀងប្រើកម្លាំងដៃដែរដោយសារយើងបុកខ្ទឹមហ្នឹងមកម៉ត់វារៀងយូរដែរបន្ទាប់ពីយើងបុកម៉ត់រួចរាល់ហើយខ្ញុំចាប់ផ្ដើមដាក់ត្រីឆ្អើរចូលហើយត្រីឆ្អើរពេលដែលយើងឆ្អើរហើយភ្លាមភ្លាមអញ្ចឹងឡើងឈ្ងុយមែនតើបុកត្រីឆ្អើរជាមួយនឹងខ្ទឹមម្ទេសហ្នឹងរួចរាល់ហើយបងប្អូនទាំងអស់គ្នាដាក់ប្រហុកមកកុំចោលឲ្យសោះរឿងប្រហុកហ្នឹងដោយសារតែកន្ទុយហេះគឺត្រូវតែមានប្រហុកហើយចំពោះប្រហុកវិញបងប្អូនចង់ដាក់ជាប្រភេទប្រហុកសាច់ដូចខ្ញុំក៏បានបងប្អូនចង់យកប្រហុកយើងធម្មតាហ្នឹងយកទៅដុតហើយយើងយកសាច់វាយកមកប្រើក៏បានដែរហើយអ្វីដែលពិសេសហ่าបុកកន្ទុយហេះបងប្អូនទាំងអស់គ្នាកុំប្រើស្ករសប្រើស្ករត្នោតដូចខ្ញុំអញ្ចឹងនិយាយពីថារសជាតិឆ្ងាញ់ណាស់ពេលដែលយើងបុកជាមួយស្ករត្នោតអញ្ចឹងយើងបន្ថែមជាមួយនឹងប៊ីចេងតិចមកនិយាយពីថាអូយឡើងឈ្ងុយមែនតើបន្ទាប់មកខ្ញុំចាក់ទឹកអំពិលទុំដែលខ្ញុំឆាមិញហ្នឹងចូលហើយចំពោះបុកកន្ទុយហេះហ្នឹងបងប្អូនកុំតន់អាលដាក់អំបិលឬក៏ទឹកត្រីអីណាដោយសារតែប្រហុកយើងប្រៃអីអញ្ចឹងខ្លាចវាប្រៃពេលដែលយើងដាក់គ្រឿងក្រៅរួចរាល់ហើយបងប្អូនទាំងអស់គ្នាសាកភ្លក់មើលទៅនិយាយថារសជាតិដែលយើងត្រូវចិត្តហើយគឺប៉ុណ្្នឹងរួចរាល់ហើយអញ្ចឹងបើបងប្អូនចូលចិត្តដែរអាចបុកដាក់ក្នុងទូទឹកកកទៅពេលណាចង់ញ៉ាំយើងមាននៅក្នុងទូស្រាប់។